Lan Tehien. Lan Turis. Lan នេះគេហៅ Lan Sport. អានេះខ្លាំងដែរ។នេះឡានដឹកទំនិញតូចតូច។អានេះ Camry ជាធម្មតា។អានេះឡានឆ្នាំ1962ពួកប្រាំង។អានេះឡានPrima Lavon តែសម័យដើម។ហើយអានេះម៉ូតូនេះគឺម៉ូតូសម័យក្រៀមរកលើកទី2។សួស្ដីបងប្អូន ឥឡូវយើងចូលដល់ទីតាំងលើកភ្លើងហើយ។នេះគឺបាក់រវេនទីតាំងឬក៏ភ្លើងសម្រាប់សាក់កភ្លើងបាញ់ហើយម្ដងនេះខ្ញុំមកចូលមកដល់កន្លែងនៅវិរុទ្ធនេះមានចម្ងាយប្រមាណ1ម៉ែត្រនេះបាញ់បាញ់ចម្ងាយឆ្ងាយគេមិញនេះមាន1ម៉ែត្ររហូតដល់300ម៉ែត្រនោះនោះចុងនោះ300ម៉ែត្រហើយកន្លែងនោះកន្លែងវិសាទីលាននេះធំដែរលានសាក់គេមានឡានលើតបូទៀតទៅវិញហើយយើងអាចនេះទីលានកន្លែងយកឡានកន្លែងផ្សាក់នេះយើងអាចយកឡានផ្សាក់បានណានេះលយមែនកូននេះមានដូចជាឡានគុំឡានទៅហៀនឡានទូរីសឡាននេះគេហៅឡាន Sport ឡានខ្លាំងដែរនេះឡានដឹកទំនិញតូចតូចអានេះ Camry ជាធម្មតាអានេះឡានឆ្នាំ1962ពួកប្រាំងអានេះឡានPrima Lavon តែសម័យដើមហើយអានេះម៉ូតូនេះគឺម៉ូតូសម័យក្រៀមរកលើកទី2ហើយនេះសុំតូវមកសុំជិះតិចមកយ៉ាលើតាគេអានេះម៉ូតូស្រីធំសម័យយើងឡូវប៉ុន្តែមកសុំមើលប៉ាក់លេខ0523ចាក់ស្នោតអូខេហើយអាម៉ូតូតូចមិញនោះគីម៉ូតូតូចដើម្បីទៅក្របបាញ់ទៅចិត្តទៅទុយនេះតោះទៅឡើងតាមសាក់ធ្វើមិញមិញក្នុងនេះមានអីទៀតមកអស់ហើយតោះនេះទីលានដើម្បីសាក់ភ្លើងហើយខ្ញុំជិះជុំមកយូរខាងពេលអូអាយសាក់ខ្លួនឯងហ្នឹងហើយខ្ញុំជិះចុះពីបន្ទោសិននេះនេះទីតាំងកន្លែងជិះកំភ្លើងបាញ់ឯសារនេះ
ចុច45នេះ9មីលីម៉ែត្រហើយនឹង12មីលីម៉ែត្រនេះខ្ញុំបាញ់ហើយខ្ញុំសូមជ្រើសយកកំភ្លើងម្ដងភ្លើងនេះគឺកំភ្លើងគេច្រើហើយច្រើជាប្រចាំនេះភ្លើងប៉ុណ្ណេះបបជីគឺបាញ់ប្រចាំហើយគឺអត់មានបានទេភ្លើងពូនេះហើយខ្ញុំយកM4 សិនយក M4 មួយចាននេះ M4 hey.ជួយយកនេះឡើងយក M4 នេះ M4 M4.4 បាញ់ជាមួយ AK ពីថាបាញ់មួយ AK ព្រឹងនេះ AK មួយនេះគឺអត់មាន AK M4អានរកនេះអូអាកាដាក់គុកនេះទៀតនេះក្របផ្សេងទៀតអូហើយយកជួយពិសេសចុះតែពីនឹងណាត់អស់ជាងអាកានឹងជួយពិសេសហើយយើងសាកទៅអង្វ10ម៉ែត្របានឈឺណាស់ព្រឹងនេះយើងចាំដាក់នេះវិញយកក្របវិញខ្ញុំយកក្របផ្លេតក្របហើយបាញ់ឲ្យបែនដាក់អីទេគឺបាញ់ទៅទេទៅទេនេះអំហ្វោអំហ្វោM4 ហើយយើងបាញ់ឲ្យជួយសិតវិញអំជួយសិតបាទមានទីតាំងច្បាស់ទេជួយសិតនេះយកទៀតហើយយើង
បាញ់ឆ្ងាយឲ្យយើងគុណគុណ8គុណ6តើប្រើបាន1កន្លះខ្លះគុណ8ទេបានគុណ6ទេឥឡូវខ្ញុំបាញ់ខ្ជុះវាសិតចម្ងាយគុណ8មកបាញ់ចម្ងាយឆ្ងាយអម24អម4ចម្ងាយឆ្ងាយឆ្ងាយពេលគឺ3ដុំម៉ាត់តែបាញ់ត្រូវអត់ទេមើលអូខេអ្នកត្រូវពួកនេះបានយ៉ាងឆ្ងាញ់អូខេ300ម៉ែត្រ200ម៉ែត្រ250អូខេឥឡូវយើងបាញ់ខ្ជុះវិសិតវិញខ្ញុំសុំដូរប្រើគុណ6បានដូចគ្នាខ្ញុំបាញ់ចម្ងាយឆ្ងាយ300ម៉ែត្រអូខេត្រូវដូចគ្នាអូខេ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 លើកនេះខ្ញុំអាចថាអាចឆ្មើគ្នាទូឆ្ងាយគ្នាតែដល់ពេលយើងអត់ដាក់នេះដោះស្កប់ចេញយើងបាញ់ចម្ងាយចិត្តចាញ់អឹម4អឹម4មក